បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលតែងតែនិយមតាមដាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះផងដែរ Channel Cambodia Freedom របស់ខ្ញុំបាទក៏សូមអនុញ្ញាតធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដើម្បីយកមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបានស្ដាប់និងទស្សនាផងដែរដែលព័ត៌មាននេះគឺជាការតាក់ទងជាមួយម្ចាស់លក់ផលិតផល brand បាទ NNP និងជាម្ចាស់ហាងពេជ្របាទដល់ល្បីល្បាញនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលលោកស្រីតែងតែធ្វើបាទចិត្តសប្បុរសធម៌ជូនចំពោះអ្នកដែលកំពុងជួបបញ្ហានិងកម្មវិធីផ្សេងផ្សេងជួយដល់សង្គមជាតិផងដែរនោះបាទដែលព័ត៌មាននេះមានចំណងជើងថាពិតជាអត់សរសើរមិនបានដោយក្តីអាណិតអាសូរលោកពូជាពុនពេកបងស្រីត្រីដាណាជួយជាថវិកាច្រើនដល់ទៅបាទសូមតាមដានជាមួយខ្ញុំបាទដោយតទៅនេះប្រិមិត្តបច្ចុប្បន្នស្គាល់តកែពេជ្រត្រីដាណាហើយយ៉ាងណាមិញបងស្រីត្រូវបានមហាជនដាក់ងារជាបងស្រីចិត្តធម៌ជារឿយៗបងស្រីតែងតែជួយដល់ជនក្រីក្រជនពិការខ្វះខាតជាដើមជាពិសេសបងស្រីទើបតែបរិច្ចាគថវិកាសម្រាប់ទិញវ៉ាក់សាំង COVID-19 ផងដែរនាថ្ងៃនេះបងស្រីក៏បានជួយលោកពូជាប៉ូលីសចរាចរណ៍ផងដែរដោយយោងតាមការបង្ហោះផេករបស់បងស្រីបានបង្ហោះសារថាឲ្យតែកាត់ផ្លូវច្បារអំពើឃើញលោកពូរហូតឡើងចាំមុខតែបាត់មួយរយៈនេះប្តីខ្ញុំក៏ឆ្ងល់ដែរតាមពិតគាត់ឈឺជូនលោកពូ$1,000ទុកព្យាបាលជំងឺក្រុមការងារនឹងយកជូនលោកពូឆាប់ឆាប់នេះជូនពរលោកពូឆាប់ជាលោកពូរហូតជាប៉ូលីសចរាចរណ៍គំរូមិនដែលមើលនឹងភ្នែកទេឃើញជួយគេរហូតហាលក្តៅហាលភ្លៀងអរគុណដែលអាញាធរយកចិត្តទុកដាក់ជួយគាត់ជាពិសេសអភិបាលរាជធានីភ្នំពេញនិងស្នងការនគរបាលរាជធានីភ្នំពេញបានជួយគាត់ភ្លាមភ្លាមផ្ដល់ភាពកក់ក្តៅនាងខ្ញុំនឹងស្វាមីគ្រាន់តែចូលរួមចំណែកបន្ថែមសង្ឃឹមថាគាត់អាចបានធូរស្បើយឆាប់ឆាប់បាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទគឺតាក់ទងជាមួយនឹងបងស្រីចិត្តធម៌បាទត្រីដាណាបានជួយឧបត្ថម្ភដល់លោកពូបាទដែលជាប៉ូលីសចរាចរណ៍បាទរស់ហូនដែលគាត់កំពុងតែមានជំងឺជាប់នឹងខ្លួននោះបងស្រីត្រីដាណាក៏បានឧបត្ថម្ភនៅថវិកាចំនួន$1,000សម្រាប់ជួយនឹងការព្យាបាលរបស់គាត់ផងដែរបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទសូមជួយចុច Share ម្នាក់មួយ Subscribe ឬពាក្យជឿនឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៀតប្រចាំថ្ងៃផងដែររាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានការលើសលប់នៅចំណុចខ្វះខាតណាមួយនោះសូមមេត្តាខន្តីអភ័យទោសក្នុងការអានព័ត៌មាននេះផងបាទសូមអរគុណសូមជម្រាបលា